lan 22 ហើយ unit ទាំង bật lan 21 ធ្វើ អត់ ញាប់ ជាង ធ្វើ យក ស្អាត បើ ផលិតផល មាន គុណភាព ខ្ពស់ ហើយ យើង bật ញាប់ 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 ពេក ក៏ វា អត់ កើត មាន ចំណល់ អាច ស្រួល បាន